ថ្ងៃទី3ខែមិថុនាឆ្នាំ2020ឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនធមពលនឹងជាប្រធានក្រុមការងាររៀបរដ្ឋអភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់នៅលើជំទៀវបានអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធផ្លូវគ្រោះក្រហមចំនួន6ខ្សែនៅឃុំអនុរៀបស្រុកវាលវែងខេត្តពោធិ៍សាត់អញ្ជើញជួបមានឯកឧត្តមលោកជំទាវលោកលោកស្រីសមាជិកព្រឹទ្ធសភាសមាជិករដ្ឋសភាសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តក្រុមការងារអញ្ញាតធមមូលដ្ឋានលោកគ្រូអ្នកគ្រូសាសានសិស្សនិងប្រជាពលរដ្ឋសរុប

អភិបាលស្រុកវិលវែងលោកហេងសុភាណាបានរៀបការជូនថាខុំអនុរៀបគឺជាខុំមួយក្នុងចំណោមខុំទាំង5របស់ស្រុកវិលវែងមានព្រំប្រទល់ខាងកើតជាប់ខុំប្រម៉ោយខាងលិចជាប់ខូនថ្មដាខាងត្បូងជាប់ខុំអូសោមខាងជើងជាប់ខុំក្រពើ២និងស្រុកសំលូតខេត្តបាត់ដំបងមានភូមិចំនួន9ខណោះភូមិផ្លូវការមានចំនួន5ភូមិឧបសម្ព័ន្ធចំនួន4មានប្រជាប្រិយរដ្ឋចំនួន1717គ្រួសារខុំអនុរៀបជាខុំមួយមានសក្តានុពលលើវិស័យកសកម្មផងដែរ ដោយប្រជាប្រដ្ឋដំណោះឈើហូបផ្លែដូចជាទូររ៉េនសាវម៉ៅតង៉ែនខ្ញុលជែកនិងមានដំកោស៊ូម៉រិចពោតដំឡូងមីស្នៃខียวជាដើមដោយការមើលឃើញពីការលំបាករបស់ប្រជាប្រដ្ឋក្នុងការធ្វើដំណើរតភ្ជាប់ពីភូមិមួយទៅភូមិមួយតើបអាយដំសួយសាមនៅលើកជំទៀវបានប្តូរដោយផ្ដើមកំណត់កសាងហេដ្ឋារចនាសម្ព័ន្ធនៅរូបវ័ន្តដែលមកដល់ពេលនេះនៅទូទាំងស្រុកវិលវែងបានចំនួន30ខ្សែប្រវែង88គីឡូម៉ែត្រ83ស្ពានបេឡេ6កន្លែងតំណប់បង្ហូរ1កន្លែង នឹងលូជាងមួយកន្លែងដើម្បីបំពេញតម្រូវការក្នុងសំណង់ពលរបស់ព្រជាប្រដ្ឋនៅមូលដ្ឋានសមិទ្ធផលក្នុងខុមមនុស្សរៀបដែលធ្វើពិធីសម្ពោធថ្ងៃនេះមានផ្លូវគ្រួសក្រហមចំនួន6ខ្សែប្រវែង13110ម៉ែត្រស្ពានបេឡេមួយកន្លែងប្រវែង36ម៉ែត្រនិងលូចំនួន26ខ្សែចំណាយថវិកាសរុប227760ដុល្លារសហរដ្ឋអាមេរិកជាអំណោយដល់ថ្លៃថ្លារបស់អាយ៉ដំសុយសាមនៅលើជន្ទាវព្រជាប្រដ្ឋអាញាធរក៏ដោយក្រុមការងារចុះមូលដ្ឋាននៅ និងបានសំឡេងការត្រីអនឹងដង្គុនយ៉ាងជ្រៀតជ្រៅចំពោះអាយដាមស៊ីសាមនៅលើចន្ទាវដែលបានជួយកសាងផ្លូវនៅស្វៀនជូនពួកក៏បានធ្វើដំណើរស្រួលព្រោះពីមុនមកមានការលំបាកខ្លាំងណាស់ អ <imit> ាយ <imit> ៉ាដាំសុយស៉ែមបាននាំមកនៅការផ្ដាមផ្ញើសੂសសកទុកពីសํานักដីជោហ៊ុនសែននិងសํานักកិច្ចប្រឹកមនិតបូរណីហ៊ុនសែនជូនចំពោះប្រជាបរតទាំងអស់នៅក្នុងស្រុកវាលវែងពិសេសប្រជាបរតដែលមានវត្តមាននៅទីនេះស្រាប់ដោយមើលឃើញថានៅតាមភូមិឃុំខ្វះផ្លូវលំខ្វះស្វានឆ្លងអូឆ្លងព្រែកដែលថាវីការមូលនិធិរបស់ឃុំមិនអាចរ៉ាប់រងបានអាយ៉ាដាំកបោបដោយផ្ដើមកំណត់គៀងកោរដ្ឋវិការពីសពរស្ជនខ្លះក្នុងក្រមការងារ ឯកឧត្តមខ្លះដើម្បីយកមើលធ្វើផ្លូវទាំង5ក្នុងខុំស្រុកវាលវែងនេះការសំពោធផ្លូវនៅខុំមនុរៀបនេះជាលើកទី4ហើយដែលលើកទី1នៅខុំថ្មដាលើកទី2នៅខុំក្រពើ2និងលើកទី3នៅខុំអូសោមនេះក្រាន់តែជួយរួមចំណាយក្នុងការលម្ាក់ខ្លះខ្លះរបស់បងប្អូនតែប៉ុណ្ណោះ សង្ឃឹមថានៅពេលអនាគតផ្លូវនេះនឹងផ្លូវផ្សេងទៀតដែលមិនតនធ្វើថាវិការរបស់គុំអាចបន្តការងារមួយឆ្នាំបន្តិចមួយឆ្នាំបន្តិចហើយលើកកម្ពស់ទៅក្រសួងអភិវឌ្ឍន៍ជនបទដើម្បីបន្តធ្វើផ្លូវជូនបងប្អូនតទៅទៀតសមិទ្ធផលថ្ងៃនេះគឺការចេញអំពីការចង់បានរបស់ប្រជាពលរដ្ឋក្រមប្រសារឃុំក្រមប្រសារស្រុកនិងអភិបាលស្រុក ក្រមការងារនឹងការកកើតគូររបស់អាយ៉ាដាំផ្ឌុលក្នុងនាមជាប្រធានក្រមការងារជោគជួយខេត្តពោធិ៍សាត់ផ្លូវនេះពិតជាបានជួយសម្រួលដល់ការដឹកជញ្ជូនកសិផលរបស់ប្រជាពលរដ្ឋទៅកាន់ទីផ្សារបង្កលក្ខណៈងាយស្រួលដល់សិស្សសាឡាអ្នកជំងឺនិងស្ត្រីឆ្លងទរលេយុបប្រឡប់ទៅមន្ទីរពេទ្យ៨ផងដែរអាយ៉ាដាំស៊ុយសែមមានប្រសាសន៍ថាទោះបីសេដ្ឋកិច្ចធ្លាក់ចុះដោយសារជំងឺកូវីដ19ក៏ដោយតែរាជរដ្ឋាភិបាលបានប្តេជ្ញាដល់អាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ត្រូវយកចិត្តទុកដាក់អំពីសុខភាពជា របៀបរស់នៅរបស់ប្រជាប្រិយជនមិនឲ្យស្លាប់ដោយអត់អាហារដែលយើងមិនបានដឹងឬដឹងហើយមិនបានដោះស្រាយនោះទេហើយថ្មីៗនេះអៃដាមក្នុងលោកជំទាវក៏បានជួយឧបត្ថម្ភអង្គរចំនួន30តោនដល់ស្រុកវិលវែងសម្រាប់ជួយអ្នកខ្វះខាតពិតប្រាកដផងដែរ សូមបន្តប្រំប្រយ័តការពីជំងឺកូវីដ19តតទៅទៀតស្ដាប់ការអំពាវនាវរបស់រាជរដ្ឋាភិបាលខិតខំដាំដុះក្នុងការងារបង្កបង្កើនផលត្រូវប្រងប្រយ័តកោរញ្ញទេសនិងខ្ចល់កន្ត្រាក់ផងព្រោះរដូវវស្សាជុំមកដល់ហើយក្នុងឱកាសនោះមានការជួនផ្្លៃឈើដល់គណៈអធិបតីឲ្យអាយ៉ាដាំស៊ុយសាមនៅលើជាតាវក៏បានឧបត្ថម្ភថវិកាដល់សាឡាស្រុកចំនួន1លានរៀលកងកម្លាំង1លានរៀលសាឡាឃុំមនុងរៀប400,000រៀលមណ្ឌលសុខភាព400,000រៀលសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាព600,000រៀល គ្រូ7អ្នកម្នាក់ៗទទួលបានកាតាប1ករណាត់អាវប៉សម្ពាត់សរងសិភৌ 5ក្បាលបិច4ដើមនិងថវិកា50000រៀលសិស្ស181អ្នកម្នាក់ៗទទួលបាន ក៏តាប1សិពោ4ក្បាលបិទពីដើមថាវិការ10000រៀលនិងប្រជាពលរដ្ឋចូលរួមប្រមាណជាង500នាក់ក៏ទទួលបានក្រមារម្នាក់1ជារបស់កម្ដោដៃផងដែរបន្ទាប់មកគណៈអធិបតីបានអញ្ជើញកាត់ខ្សែបោសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅផ្លូវគ្រូក្រហមនៅស្វៀនក្នុងខុំមនុងរៀបស្រុកវាលវែងចាប់ពីពេលនេះតទៅ